ត្រីសើនឹកពេលព្រឹកចង់ជួបថ្ងៃបុណ្យខួបយើងបានជួបគ្នាហើយបើចិត្តអូនឹកទៅពេលដួងបងស្រែកហៅស្នេហ៍យើងស្ថិតនៅក្នុងភពសូបិនអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះជួបភ័ក្របងដួងចិត្តអូនសែននៅរីករាយឥតកែនាបានស្រកលយ៉ាងបងថ្លៃធ្លាប់ស្រីអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងនឹងស្រីក្តីស្នេហ៍ស្មោះត្រីសើនឹកពេលព្រឹកចង់ជួបថ្ងៃបុណ្យខួបយើងបានជួបគ្នាហើយបើចិត្តអូនឹកទៅពេលដួងបងស្រែកហៅស្នេហ៍យើងស្ថិតនៅក្នុងភពសូបិនអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះជួបភ័ក្របងដួងចិត្តអូនសែននៅរីករាយឥតកែនាបានស្រកលយ៉ាងបងថ្លៃធ្លាប់ស្រីអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងនឹងស្រីក្តីស្នេហ៍ស្មោះអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះជួបភ័ក្របងដួងចិត្តអូនសែននៅរីករាយឥតកែនាបានស្រងកលយ៉ាងបងថ្លៃធ្លាប់ស្រីអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងនឹងស្រីក្តីស្នេហ៍ស្មោះអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះជួបភ័ក្របងដួងចិត្តអូនសែននៅរីករាយឥតកែនាបានស្រងកលយ៉ាងបងថ្លៃធ្លាប់ស្រីអាហាស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាងស្មីរូបបងនឹងស្រីក្តីស្នេហ៍ស្មោះសូមអញ្ជើញស្ដេចក្រុងពេលីនេះគុំហ៊ីងតថនេះម្ចាស់ទឹកហើយអម្ចាស់ដីទេវៀងនាងតាទេវតាថែរក្សាទិសទាំង8វន្តាយើងអញ្ជើញគ្រប់បារមីយាងមកកាន់រោងជ័យថ្ងៃនេះសំពះស្
គុណខ្ញុំហើយដល់អង្គហើយទេវតាខ្ញុំសូមឲ្យអបួងសួងហើយព្រះគុណខ្ញុំហើយដល់អង្គហើយទេវតាទាំងឆកម្មាទាំងឆកម្មាទិទាំងអស់8ទាំងឆកម្មាទិទាំងអស់8សូមលោកហើយឲ្យយាងមកអើយព្រះគុណខ្ញុំហើយជួយឲ្យបជ័យសូមលោកហើយឲ្យយាងមកអើយព្រះគុណខ្ញុំហើយជួយឲ្យអបជ័យសេរីហើយសួស្ដីសេរីសួស្ដីជោគជ័យអត់ណាដំសេរីហើយសួស្ដីជោគជ័យអត់ណាដំ យកខ្ញុំសូមនមស្ការលើកហដ្ឋាអូនសេរីស័យមកគុំគុណទាំង3ពលលោកត្រីលោកកាសូមបនទាំងកុសលឲ្យបានដល់យើងខ្ញុំណាពេញពងមានដោយកំឡងអនុភាពបញ្ញារៀបកងបនរស័យមានសម្បត្តិសាងក៏មានមួដោយគុណនមស្ការត្រៃរតនាប្រសើរពួរសូមអានិសង្ឃនោះដាក់ដល់ឋានពៀននងវត្តទេមិចិត្តយ៉ាងស
សាពេងសាបឋាននេសបតតេតាំងសារិរកធេតមហាពោធិពុទ្ធរូបាំងសាទាហេរអោសពសាបាទសន្មតចប់មើលលើគ្រាខាងក្រោយបាទខ្ញុំបាទមកផ្លេចទេនឹករលឹកដាក់ដូនតាមមកកងខាងកូនប្រុសខាងកូនស្រីដែលលោកបែកកាយរំលែកខណ្ឌទៅកាន់ប្រាក់លោកខាងមុខយូរថ្ងៃយូរខែយូរឆ្នាំកន្លងហើយក្តីគេលោកតាកូនចៅរៀបចំពិធីមង្គលការមិនបានជម្រាបប្រាប់បើអញ្ចឹងខ្ញុំបាទជាអ្នកផ្លូវនៅអ្នកមហាសូមរាយរាប់ប្រាប់ដល់ដូនតាមកកងឲ្យលោកបានជឿនចូលរួមនៅក្នុងកិច្ចកម្មវិធីមង្គលកូនប្រុសស្រីលោកមេបាឌូតពីសង្កាត់អូរស័យ1ខណ្ឌ7មករារាជធានីភ្នំពេញខ្ញុំបាទមិនបាទផ្លេចទេគោរពអញ្ជើញដូនមានខណ្ឌជីដូនជីតាមកកងមានស្ដាំចំណាំទទួលអស់ដូនតាមកកងលោកស្លៀកពាក់រួចកាលណាចូលមកពិសោធន៍ពិសាបាយសម្លននំចំណៃមលោស្លាបរិយដែលយើងខ្ញុំរៀបចំជូនអស់លោកជីដូនជីតាក្នុងឱកាសពេលនេះកាលណាលោកបានរឿងមានជោគមានជ័យបាទបានលើហើយសូមអស់លោកកុំអង្គអីអញ្ជើញស្មោះត្រង់មកកាន់ទីនេះទូអស់លោកមកដល់ឈ្មោះចាស់សំកាសសំពើរៀបចំមិនឲ្យមានចន្លោះមិនឲ្យមានទោសពិតជាគ្រឿងពលីការមានផ្លែឈើនៅលើអសនៈទាំង7ថ្នាក់រៀបយ៉ាងប្រណិតសម្រាប់សម្រិទ្ធដីសួស្ដីសពប្រការហើយលេងលោកតាដំបងដៃខ្ញុំចាប់យើងខ្ញុំប្រុងព្រះបណ្ដារោគរឿងស្រេចស្រាប់អាហារត្រការពីស័យត្បិតយើងខ្ញុំរៀបចំមង្គលជាថ្មីសូមភូមិសូមដីកុំបីអ្នកអខានយាត្រាពុទ្ធហើយជឿឆាប់រយក្រែកផ្លេចក្រែកព្រួយកុំបីដែលយកទោសាសោយស្រេចស្ដេចចោយាត្រាសូមពោជាយាទុកឲ្យយើងខ្ញុំគ្រប់ប្រានស្មោចទោចង្រៃស្មោះស្មានសាឡាអំពីភូមិឋានដែលមានអំពើជាទុកពីថ្ងៃនេះទៅមុខសឹងតែបានសុខដូចចិត្តខ្ញុំប្រាថ្នាអូបិទឲ្យទៅរស់ស្មោះស្មានយើងខ្ញុំលឹកដៃប្រដំបង្គំវ័នទីទៅអញ្ជើញស្ដេចក្រុងប៉ូលីគុំបណ្ដៃប្រតិពីជាសោចម្ពូទ្វេបាទៅអញ្ជើញនាងគុំបណ្ដៃនាងសពពុត្រាយើងខ្ញុំសូមវ័នទីជើញប្របាទគាត់ចលាំងអ្នកមានរិទ្ធខ្លាំងខ្លាំងពលឺពលឹកឆាប់ឆត់ទៅអញ្ជើញប្របាទគាត់តរតអ្នកមានរិទ្ធធីខ្លាំងក្តាប់ពលឺពេកប៉ុនទៅអញ្ជើញនាងវងពីរៀបចំពិធីមង្គលអាពាហ៍ពិពាហ៍កូនកំឡោះឈ្មោះសុំសេងលីជាគូនឹងកូនស្រីលោកបៃបាកញ្ញាង៉ែតពសននៅក្នុងថ្ងៃនេះសូមជាមង្គលសួស្ដីយើងខ្ញុំរៀបចំឲ្យស្រេចអាហារចំណីសារពើប្រពៃប្រសើរស្អាតស្អាតមានទាំងកំណត់ដោយគណៈលុយដីទូប្រពុតត្រាក្រាក់ក្រៃសឹកតែប្រស្រ័យគុណអ្នកជាប្រធានទូសាងជ្រោះជីកស្រះលើកថ្នល់សំស្ពានរៀបចំមង្គលការសូមឲ្យបានដូចសេចក្តីប្រាថ្នាទូសាងបច្ចេកដីព្រះវិហារគាត់សាលារួមបានជាប្រយោជន៍ដល់អង្គប្រាណទូបោះបង់ចាក់ចោលឋានសំសិលទានសពឋានព្រៃប្រឹក្សាទូស្ដេចមន្ត្រីយោធានៃរាជប្រជាសូមជាមង្គលសួស្ដីអញខ្ញុំអោតអង្គបង្គំប្រកដីប្រកាសដំណីស្ដេចប្រពៃស្នងការសូមអ្នកយើងចុះពីត្រៃត្រង់ណាបង្ហាញកម្មការដល់យើងខ្ញុំសូមប្រសិទ្ធពរជ័យមង្គលសួស្ដីសពប្រការដាក់ដៃចុកក្មួយវាយភ្លេងនគររាជស
បាយអស់ហើយ បាទជួយស្ដេចក្រុងពលីចៅវត្ថុនេះហើយអ្នកមកយកកញ្ញាបូជាសម្ពត់ខោអាវព្រេងម្សៅយើងខ្ញុំបូជាកញ្ញាជូនស្ដេចក្រុងពលីព្រះពុទ្ធរតរោចក្របុព្វយ៉ាងអគ្គរិយចក្រទេវតាចក្រនេយកសបោពុទ្ធោជើបញ្ជើញស្ដេចក្រុងពលីចៅវត្ថុនេះហើយអ្នកមកយកកញ្ញាជូនស្ដេចក្រុងពលីធ្វើបញ្ជើញស្ដេចក្រុងពលីនាងគង្ហេងបធរណីម្ចាស់ទឹកម្ចាស់ដីទេវៈអ្នកតាដែលថារសាទិទាំង8វ័នព្រះយើងអញ្ជើញគ្រប់បារមីយើងមកកាន់រោងជ័យថ្ងៃនេះសំពះស្ដេចក្រុងពលីមានបាយស៊ីទាំងអស់ព្រេងម្សៅគុណភវរីថ្វាយស្ដេចក្រុងពលីម្ចាស់ទឹកម្ចាស់ដីមានសពគ្រប់ជ័យអំពើក្របដូងខ្ចីបង្អែតចំអាប់បលូស្លាបបរិយអង្គស្ងោសពប្រៃសំលុកទទួលយកផ្លែផលឡាអាហារចំណីដែលខ្ញុំបាទថ្វាយឲ្យកាលណាជួយកាត់ខ្នងរងមុខការពារមានទាំង8ផ្លូវសត្រូវទាំង8ទិសសត្រូវមកពីមុខសូមឲ្យរំលងសត្រូវមកពីក្នុងសូមឲ្យរលាយបោ